số số pha cùng căn channel YouTube bọc chồng cái này chỉ mình video thay mỗi năm hai mà bộ tỏ cái này bị bị chớp công đồng đôi lùi chăm sắp đa thay robot smart law để tả cứ dùng chớp mùi là cái lá dân tinh internet bàn đập làm chỉ bay hay dân lên bàn mùi sắp đa bình dân aiធ្វើការ call ក្នុងបាន100នាទីហើយយើងអាចធ្វើការផ្ញើសារក្នុងបាន100សារផងដែរឥឡូវនេះយើងចូលទៅធ្វើការភ្ជាប់កម្រងដូរលុយថ្មីរបស់ Smart Law មួយឡាកឡាទាំងអស់គ្នារបៀបភ្ជាប់គឺយើងចុចទៅកាន់លេខផ្កាយ17 10ផ្កាយលេខ150ផ្កាយលេខ1ត្រង់ជ្រូកហើយចុចបញ្ជូននោះយើងបានភ្ជាប់កម្រងដូរលុយប្រចាំសប្តាហ៍របស់ Smart Law ដ៏ជោគជ័យគឺមួយឡាកឡាយើងទិញអ៊ីនធឺណិតបាន 15GB ហើយយើងលេងអ៊ីនធឺណិតបានពេញមួយសប្តាហ៍តែម្ដងហើយយើងមើលពីរបៀបឆែកមើលអំពីចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបាននិងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងគឺយើងអាចឆែកឃើញដោយយើងចុចទៅកាន់លេខផ្កាយ1201រងជ្រូកហើយចុចជូនទៅនោះយើងនឹងបានឃើញនៅចំនួនទិន្នន័យអ៊ីនធឺណិតដែលយើងបានទិញបាននិងអំពីសុពលភាពនៃការប្រើប្រាស់របស់យើងហើយមួយទៀតរបៀបឆែកមើលឈ្មោះរបស់យើងនៅក្នុងប្រព័ន្ធ Smart ហើយនិងរបៀបឆែកមើលលេខទូរស័ព្ទរបស់យើងនៅក្នុងប្រព័ន្ធ Smart គឺយើងអាចធ្វើការឆែកឃើញដោយយើងចុចទៅកាន់លេខផ្កាយ1202ត្រង់ជ្រូកហើយចុចជូនទៅនោះយើងនឹងឃើញឈ្មោះរបស់យើងហើយនឹងលេខទូរស័ព្ទរបស់យើងនៅក្នុងប្រព័ន្ធ Smart ហ្នឹងហើយមួយទៀតរបៀបផ្ដាច់បើសិនយើងចង់ធ្វើការផ្ដាច់កម្រងដូរលុយចាំសប្តាហ៍របស់ Smart Law នឹងវិញគឺយើងអាចធ្វើការផ្ដាច់បានដោយយើងចុចទៅកាន់លេខផ្កាយ1200ត្រង់ជ្រូកតើមកចុចជូនទៅនោះយើងនឹងបានផ្ដាច់កម្រងដូរលុយរបស់ Smart Law របស់យើងដោយជោគជ័យហើយមួយទៀតយើងចង់ធ្វើការ call ទៅក្រុមហ៊ុនគឺយើងអាច call ដោយ free ទៅកាន់សហការី Smart បានតាមរយៈលេខទូរស័ព្ទ1204ហើយចុចជូនទៅនោះយើងបានជួបនៅសហការី Smart ហើយអញ្ចឹងវីដេអូនៃការបង្ហាញពីរបៀបភ្ជាប់កម្រងដូរលុយថ្មីរបស់ Smart Law មួយឡាកឡាយើងទិញអ៊ីនធឺណិតបាន 15GB ហើយយើងលេងបានមួយសប្តាហ៍ពេញគឺសូមចាប់ត្រឹមនេះសូមអ្នកនរគ្នាចូលរួមចុចអក្សរ Subscribe និង Like នៅខាងក្រោមវីដេអូនេះផងសូមអរគុណ